ៃវ៉ាន់នឹងទទួលបានការគាំទ្រពីលោកត្រាំប្រសិនបើលោកជាប់ឆ្នោតជាថ្មីលោក James Gilmore ដែលធ្លាប់ជាឯកអគ្គរដ្ឋទូតរបស់លោកត្រាំប្រចាំអង្គការសន្តិសុខនិងកិច្ចសហប្រតិបត្តិការនៅតំបន់អឺរ៉ុបដែលធ្លាប់ត្រូវបានតែងតាំងដោយលោក Donald Trump បានអះអាងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងទីក្រុងតៃប៉េកាលពីថ្ងៃសៅរ៍សប្តាហ៍កន្លងថាបើតាមការយល់ឃើញរបស់លោកគឺអតីតប្រធានាធិបតីអាមេរិកនឹងផ្ដល់ការគាំទ្រយ៉ាងរឹងមាំជាថ្មីម្ដងទៀតចំពោះតៃវ៉ាន់ប្រសិនបើលោកបានត្រឡប់មកកាន់អំណាចនៅសេតវិមានវិញតៃវ៉ាន់ដែលត្រូវប្រទេសចិនចាត់ទុកជាផ្នែកនៃទឹកដីរបស់ខ្លួនទទួលបានការគាំទ្រយ៉ាងរឹងមាំពីសំណាក់រដ្ឋបាលរបស់លោកដូណាល់ត្រាំកាលពីចន្លោះឆ្នាំ2017ដល់ឆ្នាំ2021ក្នុងនោះរួមមានទាំងការលក់សពាវុធដែលបានបន្តរហូតមកដល់រដ្ឋបាលប្រធានាធិបតីលោកជូបៃដិននាពេលបច្ចុប្បន្នលោកត្រាំបាននិយាយទូរស័ព្ទជាមួយមេដឹកនាំតៃវ៉ាន់លោកស្រីថៃអ៊ីងវែនកាលពីឆ្នាំ2016ពលគឺភ្លាមៗលោកឈ្នះការបោះឆ្នោតប្រធានាធិបតីអាមេរិកនាពេលនោះជាហេតុបង្កឲ្យមានការខឹងសម្បារពីទីក្រុងប៉េកាំងត្បិតចិនជាផ្លូវការមិនទទួលស្គាល់រដ្ឋាភិបាលតៃវ៉ាន់ឡើយលោក Gilmore ស្ថិតក្នុងដំណើរទស្សនកិច្ចនៅឯទីក្រុងតៃប៉េដើម្បីចូលរួមព្រឹត្តិការណ៍របស់វិទ្យាស្ថានស្រាវជ្រាវតៃវ៉ាន់ Center of Asia PacificResilient and Innovation អំឡុងទស្សនកិច្ចនេះលោក Gilmore ក៏ត្រូវបានជួបលោកស្រីថៃផងដែរប៉ុន្តែលោកមិនបានជួបលោកឡាជីងទេដែលជាមេដឹកនាំជាប់ឆ្នោតតៃវ៉ាន់ដែលនឹងឡើងកាន់តំណែងបន្តពីលោកស្រីថៃនៅថ្ងៃទី20ខែឧសភាឡើយព្រោះតែបញ្ហាការវិភាគសូមបញ្ជាក់ថាលោកដូណាល់ត្រាំដែលគេសន្និដ្ឋានជាបេក្ខជនតំណាងបក្សសាធារណរដ្ឋនឹងជួបតទល់សារជាថ្មីជាមួយលោកជូបៃដិនដែលជាតំណាងរបស់គណៈបកប្រជាធិបតេយ្យក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកអាណត្តិថ្មីដែលក្រុងធ្វើឡើងនាខែវិច្ឆិកាឆ្នាំនេះនេះបើតាមការផ្សាយរបស់ Reuters គន្លឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់